ស្រាប់ពេលដែលក្រសួងសុខាភិបាលជំរុញឲ្យមន្ទីរពេទ្យទាំងអស់នៅកម្ពុជាប្រើប្រាស់ប្រព័ន្ធឌីជីថលក្នុងការកត់ត្រាប្រវត្តិអ្នកជំងឺការព្យាបាលនិងការធ្វើរោគវិនិច្ឆ័យគេសង្កេតឃើញថាមានមន្ទីរពេទ្យច្រើនក៏ផ្លាស់ប្តូរបន្តិចម្ដងៗប្រើប្រាស់ឌីជីថលសម្រាប់ជួយដល់ការគ្រប់គ្រងប្រតិបត្តិការនៅក្នុងមន្ទីរពេទ្យ មន្ទីរពេទ្យទាំង5ខាងក្រោមនេះសុទ្ធតែបានប្រើប្រាស់ប្រព័ន្ធឌីជីថលសម្រាប់ស្ទុកទិន្នន័យអ្នកជំងឺដើម្បីរួមចំណែកអភិវឌ្ឍបច្ចេកវិទ្យានៅក្នុងវិស័យសុខាភិបាលមន្ទីរពេទ្យជាបាលនរិតបានបំពាក់ប្រព័ន្ធគ្រប់គ្រងមន្ទីរពេទ្យឌីជីថលនៅឆ្នាំ2018ជាមួយគ្នានេះមន្ទីរសម្រាប់ជាបាលនិងសម្ភពសុខាបញ្ញាមន្ទីរសម្រាប់ជាបាលនិងសម្ភពប្រសិទ្ធភាពក៏បានពិវត្តខ្លួនជាមន្ទីរពេទ្យឌីជីថល តាមរយៈការដាក់ដំណើរការប្រព័ន្ធគ្រប់គ្រងមន្ទីរពេទ្យឌីជីថលតាមរយៈការពីដើមឆ្នាំ2019មន្ទីរពេទ្យហុកជាបាល់ឡាសង់តេនិងមន្ទីរសម្រាប់ជាបាល់និងសម្ភពសវណ្ណរាក៏បានបំពាក់ប្រព័ន្ធគ្រប់គ្រងមន្ទីរពេទ្យឌីជីថលផងដែរពេទ្យយើងរីករាយក្នុងការជួយឲ្យមន្ទីរពេទ្យលោកអ្នកវិវត្តទៅតាមសម័យកាលបាទយើង We make your hospital smarter